ថ្ងៃនេះខ្ញុំមានរបស់ពិសេសម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយភ្លុកដំរីហ្នឹងហើយភ្លុកដំរីយើងសាងចេញជារូបប្រះកណេះហ្នឹងហើយយើងសាងចេញរូបប្រះកណេះហ្នឹងហើយហើយរចនាបថស្អាតហ្នឹងហើយមានក្បាច់មានភ្ញីអីចម្លាក់វិចិត្រតម្រងហ្នឹងហើយយ៉ាងไรថ្ងៃនេះខ្ញុំមានរបស់ពិសេសម្យ៉ាងចង់បង្ហាញអ្នកទាំងអស់គ្នាតាក់ទងជាមួយភ្លុកដំរីហ្នឹងហើយភ្លុកដំរីយើងសាងចេញជារូបប្រះកណេះហ្នឹងហើយយើងសាងចេញរូបប្រះកណេះហ្នឹងហើយហើយរចនាបថស្អាតហ្នឹងហើយមានក្បាច់មានភ្ញីអីចម្លាក់វិចិត្រតម្រងហ្នឹងហើយ